បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបរៀនពី control របស់ Tesla ដោយសារតែ Tesla អត់មានប៊ូតុងអីច្រើនញញ៉ៃទេ មានតែអេក្រង់នេះមួយអញ្ចឹងយើងធ្វើម៉េចដល់យើងចេះបញ្ជាOK យើងចុចកន្លែងឡាននេះមកបាទកន្លែងឡាននេះវាពេលយើងចុចកន្លែងហ្នឹងវានឹងចេញ control កន្លែងនេះកន្លែង control នេះគឺមានន័យថាកន្លែង shortcut ដែលសំខាន់សំខាន់របស់ឡាន Tesla ណាអញ្ចឹងវាមាន off នេះភ្លើងជាទូទៅយើងដាក់ auto ដាក់ auto ភ្លើងបើកពេលអឺអឺងងឹតទៅវាបើកភ្លើងពេលពេលភ្នែកភ្លឺវាបិទ auto ហើយបាទយើងអាចសេរី shortcut កន្លែងហ្នឹងបានកន្លែងនេះកន្លែង control ហ្នឹងគឺងាយស្រួលប្រើជាងគេណាដែលយើងមកយើងឆាប់បានប្រើហើយបន្ទាប់មកគឺកន្លែង fold mirror នេះមានន័យថាក្តោបកញ្ចក់បាទកន្លែងនេះក្តោបកញ្ចក់ជាមួយខ្ញុំដាក់ទៅខាងនេះខ្ញុំចុចមួយ OK កញ្ចក់ក្តោបនេះខាងខាងខាងនេះក្តោបកញ្ចក់ OK ខ្ញុំចុចមួយវិញមកអានេះយើងប្រើសម្រាប់ពេលដែលឧទាហរណ៍យើងចាំគ្រួសារយើងគាត់ចូលផ្សារឬក៏ចូលអីយើងអង្គុយនៅក្នុងឡានទៅហើយយើងដាក់ក្តោបកញ្ចក់ទៅកុំឲ្យគេជិះមកប៉ះកញ្ចក់ឆ្វេងស្ដាំអញ្ចឹងណាហើយអានេះ lock កូនក្មេង lock កូនក្មេងមានន័យថាម៉េចមានន័យថាកុំឲ្យអ្នកនៅក្រោយក្មេងៗអីគាត់ចុចទ្វារលេងគាត់ចុចទៅបើកទ្វារទៅក្រៅអញ្ចឹងយើងដាក់ lock មក child lock មកយើងចង់វាមាន2ទៀតយើងឲ្យវាឲ្យយើងរើសណាអញ្ចឹង child lock ហ្នឹងយើងចង់ដាក់ទាំងទ្វារទាំងពីរទ្វារទាំងនេះហើយនិងខាងនេះឬក៏យើងចង់ដាក់តែឆ្វេងឬក៏ដាក់តែស្ដាំទេតែជាទូទៅយើងដាក់ទាំងពីរមកបាទបើសិនអឺមិនសុវត្ថិភាពដាក់ទាំងពីរមកឬក៏បើសិនយើងអត់ចង់ដាក់ទេយើងក៏ចុចលើវានេះនេះជាប់ជាប់ lock ណាតែដល់ពេលចុចមួយនេះមកគឺវាបាត់ទេបាត់ lock វិញហើយ ហើយកន្លែងនេះ window lock ជាទូទៅបើឡានយើងទូទៅមាននៅកន្លែងនេះមាននៅកន្លែងហ្នឹងអញ្ចឹងណាតែ Tesla អត់ទេដោយសារធ្វើម៉េចឲ្យ minimalist អញ្ចឹងនៅនេះមានតែកន្លែងបើកទ្វារអីតិចតួចទេអញ្ចឹងចំហៀងនេះគឺបើកន្លែង window lock គឺគេដាក់នៅលើអេក្រង់វិញ OK អញ្ចឹងមានន័យថាអ្នកក្រោយអ្នកអីក៏គាត់បើកកញ្ចក់អត់បានទេក្រៅពីតកង់ណា OK មួយទៀតគឺ glove box glove box នេះអឺជាទូទៅអ្នកដែលអត់ដែលប្រើ Tesla ទេគាត់គាត់ជារកកន្លែងបើកអឺកន្លែងនេះអត់ឃើញទេព្រោះអត់មានដៃទាញអីទេអត់មានទេអញ្ចឹង Tesla គឺធ្វើម៉េចឲ្យចេញមកឲ្យស្រឡះស្អាតណាអញ្ចឹងគេអត់ឲ្យមានអាដៃទាញមកទេតែគេដាក់មកកន្លែងនេះអញ្ចឹង glove box ចុចមួយមក OK ធ្លាក់ឃើញទេដល់ពេលយើងចង់បិទវិញយើងទាញមកទាញដៃបិទមកពឹបបិទវិញអញ្ចឹងកន្លែងហ្នឹងគឺយើងយើងប្រើ touch វិញឧទាហរណ៍យើងចង់បើកអញ្ចឹងយើងចុចចូលកន្លែងឡានហុកឡានហ្នឹងហើយយើងចុច glove box មកផឹបចេញមកបាត់ OK ហើយបិទវិញតើយើងបិទដោយដៃ OK ហើយកន្លែងនេះកន្លែងនេះគឺតកតងទៅលើផ្លិតទឹកបាទផ្លិតទឹកយើងចង់អានេះយើងបិទទៅណាឬក៏ឬក៏យើងចង់ auto auto ទៅតែក៏ជាក់ស្ដែង auto ផ្លិតទឹករបស់ Tesla គឺអត់សូវល្អទេសម្រាប់បទពិសោធន៍ខ្ញុំប្រើពេលខ្លះអត់មានទឹកផងក៏វាបើកដែរអញ្ចឹងជាទូទៅខ្ញុំដាក់ off ណាហើយនេះមានកម្រិតវា1 2 3 4អីចឹងទៅចុចមួយមកវាបក់ម្ដងនេះចឹងទៅអាពីរនេះវារៀងលឿនជាងនឹងទៅដល់ពេលដល់4អីចេះទៅវាលឿនខ្លាំងអញ្ចឹង OK ឃើញជាក់ស្ដែងណា OK ហើយនឹងមួយទៀតសម្រាប់ owner Tesla អ្នកប្រើ Tesla ដំបូងដំបូងគាត់ពិបាកអត់ដឹងថាចុចផ្លិតទឹកនៅណាទេព្រោះជាទូទៅយើងមានតែកន្លែងនេះអីនេះអីចឹងណាតែនេះអត់ទេនេះនៅលើនេះអញ្ចឹងដើម្បីឲ្យយើងចុចចេញទឹកបានមិញយើងឧទាហរណ៍យើងចុចមួយយើងចុចមួយចេញតែវាបក់ទេតែបើយើងចង់ឲ្យវាចេញទឹកយើងចុចឲ្យជាប់មកណែតើយើងចុចជាប់អញ្ចេញទឹកមក OK ចុចជាប់អនវាចេញទឹកមកដែរអញ្ចឹងវាបក់បដាវាជូតបដាស្អាត OK អញ្ចឹងអានេះនេះកន្លែងនេះបតង់មួយនេះបាទហើយនៅពេលដែលអំឡុងពេលដែលយើងចុចហ្នឹងវាលោតឡើងនេះដែរអ្នកឃើញទេអញ្ចឹងយើង scroll មកយើងដល់ពេលណាដែលយើង scroll កន្លែងនេះអាកន្លែងនេះក៏វា scroll ឡើងលើចក្រោមដែរ OK អញ្ចឹងយើងចង់ឲ្យ off auto 1 2អីនៅហ្នឹងអញ្ចឹង Tesla គឺតោះតែយើងរៀនប្រើរៀនប្រើបន្តិចឡើងហ្នឹងណាហើយបន្ទាប់មកទៀត កន្លែងនេះគឺកន្លែងសេរីកញ្ចក់ជាទូទៅឡានយើងទូទៅកន្លែងសេរីកញ្ចក់គឺនៅកន្លែងនេះកន្លែងកន្លែងនេះធម្មតាអញ្ចឹងណាយើងចង់សេរីកញ្ចក់យើងកាច់វាបន្តិចហើយយើងមូលវាអញ្ចឹងទៅតែ Tesla អត់មានទេកន្លែងនេះហ៎អញ្ចឹងអ្នកប្រើដបងដបងរកកន្លែងសេរីកញ្ចក់នេះអត់ឃើញនេះនេះនេះកន្លែងសេរីកញ្ចក់នេះរកអត់ឃើញទេអញ្ចឹងនេះយើងចុចមកកន្លែងនេះមួយប៉ក់មកអានេះខាងឆ្វេង OK អញ្ចឹងគេគេប្រាប់អឺកន្លែងនេះទីតាំងដែលយើងត្រូវសេរីអញ្ចឹងកន្លែងនេះអញ្ចឹងអឺឥឡូវខ្ញុំសេរីខាងឆ្វេង OK យើងទាញអានេះយើងចុះក្រោមឡើងលើកញ្ចក់អត់ដឹងបងប្អូនមើលឃើញអត់ទេនេះ OK ឥឡូវខ្ញុំកំពុងឡើងលើណាបងប្អូនឃើញទេវាឡើងទៅលើនេះ OK វាឡើងទៅលើខ្ញុំឲ្យវាមកចំហៀងមកចំហៀងឲ្យវាមកស្ដាំឃើញឃើញឃើញវាមកស្ដាំអញ្ចឹងអាកន្លែងនេះយើងចុច scroll ក្រោមឡើងលើឆ្វេងយើងរៀងចំហៀងវាតិចមកស្ដាំវាមកខាងនេះមកយើងប្រើកម្លាំងតិចអាហ្នឹងពីពេលមកឆ្វេងស្ដាំណានេះហ្នឹងកន្លែងដែលសេរីកញ្ចក់ហ្នឹង OK បើយើងឃើញថា OK ឥឡូវនេះខ្ញុំដាក់ឲ្យត្រូវ position ខ្ញុំ OK យើងប៉ុណ្ណឹង OK យើងរត់មកខាងស្ដាំម្ដងអញ្ចឹងដូចគ្នាខាងស្ដាំគឺយើងអឺក៏យើងចុចខាងស្ដាំអញ្ចឹងវាវាលោតទៅខាងនេះវិញហើយអញ្ចឹងយើងចុចមកឆ្វេងស្ដាំអីដូចគ្នាណាខ្ញុំ zoom តិចនេះ OK មកឆ្វេងមកឆ្វេងមកចូលក្នុងឡើងឡើងលើ OK នេះឡើងលើនេះចុះក្រោមអត់ដឹងថាមើលទៅច្បាស់អត់ទេនេះចុះក្រោមអញ្ចឹងនេះជារបៀបនៃការអឺសេរីកញ្ចក់ឆ្វេងស្ដាំរបស់ Tesla អ្នកប្រើបងប្អូនដូចខ្ញុំប្រើដបងដបងអីអត់ដឹងទេអត់ដឹងថារបៀបបើកកន្លែងណាអីកន្លែងណាទេរំវែងព្រោះអានេះថ្មី OK ហើយសម្រាប់ recording នេះមានន័យថាម៉េចឥឡូវខ្ញុំកំពុងតែនិយាយនេះឡាននេះក៏ record ដែរបាទឡានគឺឲ្យតែឆេះគឺវា record ដែរអញ្ចឹងបើសិនជារឿង record ហើយយើងឃើញមានសកម្មភាពណាមួយដែលតំណងឧទាហរណ៍ថាអឺគេជីប៉ះឡានយើងឬក៏អីអីដែលយើងចង់ save បាទយើងចង់ save វីដេអូហ្នឹងគឺយើងចុច like record ឥឡូវកំពុង record អញ្ចឹងណាយើងចុចមួយមក OK recording save វិញ OK save ទៀត OK អញ្ចឹងមានន័យថាវាបានវាបានថតឯងថតនៅអ្វីដែលយើងចង់ save ដោយដៃជាទូទៅវា save ដោយ automatic ប៉ុន្តែកន្លែងខ្លះវាបានលុបចោលដោយ automatic ដែរតែបើយើង save ដោយដៃអញ្ចេះគឺវាជាប់នៅហ្នឹងមក OK ហើយកន្លែងនេះកន្លែងដែលសំខាន់បាទកន្លែងសំខាន់មែនទែនដែលអ្នកប្រើ Tesla ទាំងអស់គ្នាត្រូវតែដឹងព្រោះអីជាកន្លែងដែល car wash មានន័យថាយើងយកឡានទៅឲ្យខាងខាងការ៉ាស់គេលាងឡានអីដាច់ខាតត្រូវយើងដាក់អាហ្នឹងឯងអត់ដាក់បានទេជាពិសេសកន្លែងដែលលាងឡាន automatic អាឡានអាកន្លែងយើងចូលឡានហើយមានស្អីមកលាងឡានយើង automatic ម៉ាស៊ីនលាង automatic ណាបើសិនជាយើងអត់បិទកន្លែងហ្នឹងទេ sensor ទាំងអស់វានៅដើរអញ្ចឹងកន្លែងសាកថ្មក៏វាប៉ះតិចវាបើកអញ្ចឹងដល់ពេលអានោះដាក់មកវាអាចនឹងបាក់អាហ្នឹងគូតក្រោយអាចនឹងបើក auto បាទអឺអីគេផ្លិតទឹកអីនេះនឹង auto ដូចគ្នាអញ្ចឹងជៀសវាងដើម្បីកុំឲ្យមានបញ្ហាទាំងអស់ហ្នឹងគឺយើងដាក់ car wash មានន័យថាពេល car wash នេះវាចេញមកអញ្ចឹង enter វាមកមានន័យថាម៉េចនេះគ្រប់យ៉ាងគឺ off ទាំងអស់ណា off ទាំងអស់ហ្មងឡានហ្នឹងគឺវា off នេះ automatic wiper ណាអាផ្លិតទឹកហ្នឹងក៏វា off អីក៏វា off sentry mode ក៏ off នេះអាកន្លែងកញ្ចក់នេះក៏វាក្តោបឲ្យនេះកញ្ចក់នេះវាក្តោបឲ្យគូតក្រោយក៏វាអត់បើកដែរអីចឹងទៅណាអញ្ចឹងកន្លែងហ្នឹងគឺសំខាន់មែនតើដើម្បីកុំឲ្យឡានយើងបែកបាក់ឃើញមានអ្នកមួយចំនួនក៏ភ្លេចបិទបាក់អានេះណាបាក់អាកន្លែងសាកថ្មវាហ្នឹងណា OK នេះជាចំណុចសុវត្ថិភាពរបស់ឡាន Tesla អញ្ចឹងយើង exit វាវិញមក OK យើងទៅវិញអញ្ចឹងនេះកន្លែងដែលយើងសំខាន់ដែលអ្នកប្រើ Tesla ត្រូវតែប្រើនៅពេលដែលយើងលាងឡានហើយនេះចកោតតទៅទៅលើចកោតអញ្ចឹងកន្លែងសេរីចកោតជាទូទៅយើងមាននៅក្រោមនេះឡានទូទៅមាននៅកន្លែងនេះដាក់តម្លាក់ចុះឡើងអីចឹងទៅតែ Tesla គឺអត់មានអីទេ Tesla មានតែបតុងបើ Model 3អត់មានទាំងអាសញ្ញោនេះទៀតនេះតែនេះភាសា Model Y គឺគេដាក់ឲ្យដោយសារមានការ complain ច្រើនពីអ្នកប្រើប្រាស់ណាពុទ្ធសញ្ញោនៅនេះវាបា OK អញ្ចឹងអឺកន្លែងសេរីចកោតឡើងលើចុះក្រោមគឺយើងកន្លែងហ្នឹងអញ្ចឹងយើងចុចមកចុចមួយមក OK បាទមួយមកអញ្ចឹងដូចនឹងយើងសេរីកញ្ចក់នោះដែរយើងប្រើតែកន្លែងនេះអាកន្លែងនេះយើងប្រើសម្រាប់តែ សេរីតឡើងចម្រៀងអីហើយនឹងអឺនេះ cruise control ទេអេកន្លែងនេះដូចសេរី volume ដែរអញ្ចឹងនេះយើងឡើងមកនេះOK ឡើងចកោតទេយើងតម្លាក់មកតម្លាក់ចកោត OK ណាអស់អស់តំណឹងយើងចង់តឡើងយើងតឡើងអញ្ចឹងអឺយើងចង់ណាអានេះយើងយើងយើងទាញមកនេះយើងប្រើដៃនេះទាញមកអាចកោតនោះវារៀងធ្លូមកយើងដល់ពេលយើងដាក់មកចេះចកោតនេះរៀងចុះរៀងរៀងចុះទៅក្រោមបាទវាវាឡើងលើចុះក្រោមចេះណាហ្នឹងហើយហើយនឹងយើងឡើងលើយើងចង់ឲ្យវាឡើងលើចេះយើងអូសវាឡើងលើមកយើងចង់វាចុះក្រោមយើងអូសវាចុះក្រោម OK អញ្ចឹងបើសិនជាយើង OK ហើយយើងចុច save មកនេះខ្ញុំ zoom យើងចុច save ឡើយនេះមកពឹបមក OK អញ្ចឹងយើងខ្វែងវាអញ្ចឹងណាចកោតនេះយើងសេរីហើយហើយតាក់ទងទៅលើ Sentry mode Sentry mode នេះសំខាន់សម្រាប់អ្នកដែលគាត់ទុកឡានចោលហើយយើងគាត់ខ្លាចគេកោះអីអីព្រោះនេះគឺកាមេរ៉ាមកជុំឡានអញ្ចឹងបើសិនយើងដាក់ Sentry mode ចេះរាល់សកម្មភាពទាំងអស់គឺត្រូវបានថតដោយ Sentry mode Sentry mode ហ្នឹងខ្ញុំខ្ញុំបង្ហាញជាកន្លែងនេះពេលមានតែគេចិត្តមកឡានយើងអីគឺវាថតដែរវាថតសកម្មភាពអញ្ចឹងយើងអាចមកមើលកន្លែងនេះបានហើយយើងមើលកន្លែង Sentry បាននេះនេះអក្សរ Sentry នេះអក្សរ Sentry កន្លែងនេះមកយើងមើលមកនេះនេះសុទ្ធតែសកម្មភាពដែរគេមិនមកចិត្តឡានយើងណាគេគេឈរចិត្តឡានយើងយើងអាចមើលទាំងអស់បាននេះពេលយើងចតឡានចោលពេលគេឈរចិត្តឡានយើងអីនេះវាវាវាថតសកម្មភាពគាត់ឈរចិត្តឡានយើងឧទាហរណ៍អ្នកណាដើរមកចិត្តឡានយើងអីគឺគេថតនេះ Tesla គឺសុវត្ថិភាពថងហ្នឹងហើយវាហ្នឹងឯងនៅចិត្តឡានយើងនេះគាត់សន្សុកគាត់មកចិត្តឡានយើងអញ្ចឹងទៅឡានគឺគឺថតនេះណាថតហើយវាមានបោះចំណុចក្រហមនេះមួយដើម្បីប្រាប់យើងថាកន្លែងហ្នឹងដែលគេមកគៀកយើងខ្លាំងមែនតើអញ្ចឹងទេយើងអាចថត save នឹងវា save automatic នៅក្នុងហ្នឹងហ្មង OK អញ្ចឹងអានេះកន្លែង Sentry mode ប៉ុន្តែបើសិនជាយើងនៅផ្ទះដូចខ្ញុំនៅផ្ទះទូទៅធម្មតាចេះយើងបាច់បើកដោយសារអានេះវាស៊ីថ្មវាស៊ីថ្មខ្លាំងដែរហ្នឹងហើយអញ្ចឹងបើសម្រាប់ខ្ញុំខ្ញុំបិទអញ្ចឹងអាឃើញលោតពណ៌ក្រហមនេះមានន័យថាវាពងបើកណាហ្នឹងហើយហើយយើងបិទវាមកអាលោតវាវាវាអត់លោតពណ៌ក្រហមមានន័យថាយើងបិទប្រព័ន្ធ Sentry mode ហ្នឹងហើយហើយអានេះការដាក់ N ដាក់ N លើឡាន Tesla ជាទូទៅឡាន Tesla ពេលយើងដាក់លេខយើងជាន់ហ្វ្រាំងជាន់ហ្វ្រាំងយើងដាក់លេខមានតែ D បាទ D ហើយនឹង R ទេមានតែប៉ុណ្្នឹងឯណាប៉ុន្តែបើសិនយើងចង់ដាក់ដាក់ P ធ្វើម៉េចយើងអត់ដឹងយើងដាក់ P នេះយើងយើងចុចមកហុកឡានហ្នឹងមកយើងចុចមក N ហ្នឹងមកយើងយើង hold វាមួយ plate មក OK អញ្ចឹងមិញយើងមានតែឡើងលើចុះក្រោមតែឥឡូវអាឡានហ្នឹងវានៅចំកន្លែងលើអក្សរ P ទៀតហ្នឹងហើយបន្តិចហ្នឹងលើអក្សរ P បន្តិចអញ្ចឹងមានន័យថាកន្លែងនេះយើងកំពុងតែជាប់ P អេយើងជាប់ N ហើយអញ្ចឹងយើងអាចឲ្យឡានរុញចុះឡើងធម្មតាបានណា OK អញ្ចឹងយើងដាក់ P វិញមកព្រោះតែយើងប្រឡែងហ្គេខ្ញុំរៀងទួលហ្មងប្រឡែងប្រាំងខ្ញុំរៀងទួលហ្មងចាប់ផ្ដើមថយក្រោយហើយ OK ហើយកន្លែងនេះភ្លើងនេះភ្លើងអីគេតកតងទៅលើភ្លើងអឺអេក្រង់នេះដូចទូរស័ព្ទយើងអញ្ចឹងណាយើងចង់ឲ្យវាភ្លឺខ្លាំងហេយើងចង់ឲ្យវាភ្លឺតិចយើងអាចបញ្ជានៅហ្នឹងឬក៏ខ្ញុំជាទូទៅខ្ញុំដាក់ auto អាអានេះអត់ auto តែខ្ញុំខ្ញុំជាទូទៅដាក់ auto មកអញ្ចឹងវាតម្លាក់ខ្លួនវាណាណាខ្ញុំតម្លាក់ តម្លាក់តិចតិចហ្នឹងតម្លាក់ទៅតាមភាពជាក់ស្ដែងនៃទូរស័ព្ទយើងចឹង auto ដូចទូរស័ព្ទយើងចឹងអញ្ចឹងវីដេអូនេះខ្ញុំវែងដែលខ្ញុំបានបញ្យល់ detail ទាក់ទងទៅលើកន្លែង control នេះអញ្ចឹងវីដេអូបន្ទាប់យើងនឹងខ្ញុំនឹងប្រាប់ពី dynamic ហ្នឹងអីគេខ្លះ charging ហ្នឹងអីគេខ្លះអញ្ចឹងបើសិនជាមានចម្ងល់អីអាច chat chat សួរបានតម្លាក់ comment នៅកន្លែងហ្នឹងបាន OK អរគុណច្រើនហើយនេះចង់បិទមកឆ្វាច់ OK អរគុណច្រើន។